ម្មវិធីធ្វើយូហ្គានិងសមាធិនៅបរិវេណប្រាសាទអង្គរវត្ត Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវមូលនិធិគន្ធបុប្ផាកម្ពុជាបានរៀបចំកម្មវិធីធ្វើយូហ្គានិងសមាធិនៅបរិវេណប្រាសាទអង្គរវត្តដែលមានការចូលរួមពីលោកជំទាវបណ្ឌិតបេចាន់មនីហ៊ុនម៉ាណែតដែលជាប្រធាននៃមូលនិធិព្រមទាំងសមាជិកសមាជិកាប្រមាណ100នាក់នាព្រឹកថ្ងៃទី2ខែមិថុនាឆ្នាំ2024នេះលោកជំទាវបណ្ឌិតបេចាន់មនីហ៊ុនម៉ាណែតបានមានប្រសាសន៍ថានេះជាលើកទី1ហើយដែលមូលនិធិគន្ធបុប្ផាកម្ពុជាបានរៀបចំកម្មវិធីយូហ្គានិងសមាធិនៅប្រាសាទអង្គរវត្តដែលជាទីសក្ការៈគោរពបូជារបស់ប្រជាជនខ្មែរកម្មវិធីនេះមានគោលបំណងបួងសួងសុំសេចក្តីសុខចូលរួមកម្មវិធីមនុស្សធម៌ដើម្បីរៃអង្គាសថវិកាជួយដល់កុមារកម្ពុជាក្រោមមូលនិធិគន្ធបុប្ផាកម្ពុជានិងកម្មវិធីអប់រំសុខភាពផ្លូវចិត្តសុខភាពផ្លូវកាយស្ងប់អារម្មណ៍ដែលជំរុញឲ្យមនុស្សស្រឡាញ់សុខសន្តិភាពលោកជំទាវបណ្ឌិតក៏បានថ្លែងអំណរគុណដល់មូលនិធិគន្ធបុប្ផាកម្ពុជាដែលបានរៀបចំកម្មវិធីដ៏មានសារៈសំខាន់នេះឡើងនិងបានថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ដែលបានចូលរួមជាថវិកាដល់មូលនិធិគន្ធបុប្ផាកម្ពុជាដើម្បីគាំទ្រដល់ដំណើរការរបស់មន្ទីរពេទ្យគន្ធបុប្ផាដែលទទួលពីនិតនិងព្យាបាលកុមារដោយឥតគិតថ្លៃមិនរើសអើងក្នុងស្មារតីខ្មែរជួយខ្មែរដើម្បីភាពញញឹមរបស់កុមារដែលជាអនាគតដ៏ភ្លឺស្វាងរបស់កម្ពុជាផងដែរ Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ